ស្រីបងប្អូនយើងបានណែនាំអំពីប៉ុស្តាសេរីថ្មីបាទបច្ចេកវិទ្យាសំចៃភ្លើង IGBT បាទកម្លាំង150អំពែពេញបាទយើងអាចផ្សារធូបានដល់រហូត4លីបាទមក Pecol បាទផលិតផលទេសល្មងបាទសម្រាប់អាជីពប្រើតែម្ដងបាទបាទអញ្ចឹងយើងមើលការសាក់លបងរបស់អ្នកជំនាញយើងបាទសារជូនសាក់បាទแล้วយើងមើលធូបបាទនេះវាសារធូបបាន1លី6ដល់4លីនេះឡើយធូបយើងមានលី6 3លី2ហើយនឹង4លីជាប់នេះគឺ4លីឥឡូវយើងសាក់4លីមុនហ្មងបាទចាំបើសិនបងប្អូនយើងមានចំណាប់អារម្មណ៍អាចតាក់ទងលេខទូរស័ព្ទខាងលើឬក៏ឆាតចូលតិចតមកក៏បានដែរបាទសូមអរគុណ